សូមលើកការក្រាបនមស្ការបានគុំចំពោះព្រះជន្មនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដល់ស្ដេចគ្រប់សេចក្ដីជ្រះថ្លាខំក្រែងឯដែលសព្វសព្វការក្រាបនមស្ការបានគុំចំពោះព្រះវិរិយៈធម្មវរណ៍ព្រះជីវនៈនាគតិយុព្រះសរិពុទ្ធីព្រះវិជិត្រៈអ្នកកិត្តិយសព្រះទីណេព្រះមនីមនីយតនកោសលយីវេទីវិជិត្រៈកោសលវិជិត្រៈអ្នកកិត្តិយសអេនបានឡាទីព្រះលេខាប្រពន្ធសុខលាភីព្រះទេវមនីវិជិត្រៈកិត្តិយសព្រះគ្រូកណ្ដាលក្រមពុទ្ធោសុខស្គាល់ស្ដាំព្រះធារាធិរៈគ្រប់ប្រអង្គទីគ្រប់ស្ការៈគឺសេចក្ដីរាប់អានពូអង្គលោកឥសរាធិបតីសេចក្ដីដាទានធានាបុណ្យមកជាពុទ្ធបរិស័ទទាំងអស់ដែលមានព្រះវត្តរវាងវត្តរវាងក្នុងវិរិយនេតិថ្ងៃខែសៅរ៍ចប់មួយរួចដោយខែចែកនាមរោងសោស័កពុទ្ធសករាជ2567ឈានចូលពុទ្ធសករាជ2568ក្នុងថ្ងៃរួចខែពិសាលោកទីខាងមុខបកតងដោយមនោសេចក្ដីណារភាពក៏ក្តៅរីករាយរបស់មហាវិជាពុទ្ធបរិស័ទបានចូលរួមជាចំណែកក្នុងការលើកកម្ពស់ការកែនៅកម្មវិធីសោស្រពនៅព្រះសិគុណធារីគុគេប្រទូសត្វិពងសាចាអាឡាវដែលជាព្រះមនីរតនៈកោសលព្រះជាគណៈអ្នកកិត្តិយសយើងពិតាយើងចង់ថាព្រះគ្រូគង់ជាព្រះព្រះសាមរៈសាយើងតែព្រះគ្រូនឹងតែសម្បើមកពុទ្ធជាព្រះប៉ុន្តែសាមណសាទីជាព្រះពុទ្ធជាព្រះគ្រូទីជាព្រះពុទ្ធជាព្រះគ្រូនិយាយទៅថាទីព្រះគ្រូនោះដូចជាមន្ត្រីថ្នាក់ក្រោមជាតិឬក៏ដូចជារដ្ឋបាលស្រុកនៅក្នុងចំណោមចំកោនៃស្ថាប័នសង្ឃរបស់ថាមន្ត្រីឋានានុក្រមជាចៅវាយស្រុកជាបណ្ណាធិការទីបារងស្រុកអីនោះគឺថាកាន់តំណែងទីជាព្រះគ្រូប៉ុន្តែដល់ថ្ងៃនេះជាបុណ្យប្រកាសស្រាប់ស្រាប់នៅសិគុណជាអវេរីប្រគេនពោះព្រះគ្រូឲ្យឡើងទៅជាព្រះទីជាព្រះក្នុងរាជាគណៈរាជាគណៈនោះមាន4ពួកក្នុងប្រអប់និងពួកទៀតនៅក្រៅប្រអប់ថាព្រះរាជាគណៈដែលនៅក្នុងប្រអប់នោះពងពួកផងយើងគេនោះគឺថាឯងមានបីចប់ចោលមកណា
ទូលមាន6ចប់មកទៀតមកថ្នាក់ត្រៃចប់មកទៀតមកថ្នាក់ចក្រវាតើដល់ក្នុងចំណោមសរីរចេតនាទាំង4ប្រអប់នេះមានគ្រប់បរិបូរណ៍ហើយទាំងព្រះករុណាព្រះមហាក្សត្រព្រះអង្គសព្វរាជាវតីប្រោះព្រះរាជាទីនទីក្រៅប្រអប់នេះគឺថ្នាក់ទីទីនដែលឡើងទៅជាព្រះរាជាគណៈថ្នាក់ទីទីនគឺរាជាគណៈប្រែឲ្យស្រួលស្ដាប់ថាពួកក្រុមអ្នកស្ដាប់ពួកក្រុមអ្នកស្ដាប់ជាជាងសាមណសាមណេរកំកើពួកពុះអរងអរងណាបើធៀបជាមួយនឹងក្រមងាររបស់កពតនោះគឺឡើងទីរាជាគណៈនោះគឺឡើងជាអញ្ញាឡើងទីជាអញ្ញាអញ្ញាក្នុងសម័យបច្ចុប្បន្ននេះគឺតាតប្រមានក្របខណ្ឌសម្បត្តិជួយបរិការក្នុងការកសាងអភិវឌ្ឍជាតិជាតិតាមចំនួនកំណត់ដែលរាជរដ្ឋាភិបាលបានកំណត់ទៅបានទទួលក្រមនីយគឺជាអញ្ញាចាប់ប្រសាមបានទៅជួយអីបានលើកកំណត់ការបានទីជាអញ្ញាអីចឹងណាជួយជួយយ៉ាងណាជួយក្នុងវិស័យកសាងនៅហេដ្ឋារចនាសម្ព័ន្ធក្នុងវត្តការកសាងនៅវត្តនៅអារាមនេះគឺជាគុណសម្បត្តិដែលបញ្ជាក់អំពីតម្លៃដែលព្រះអង្គបានទូទាត់កសាងនៅវត្តដល់ឡានយ៉ាងគឺមាននៅព្រះវិហារមានសាលាឆាន់មានកប់មីដែលត្រៀមនឹងដាក់ខ្សែបងខ្សែនេះនេះជាស្នាមរបស់អបិណាស្នាមរបស់មកគ្រូចារ្យឯកាឯកងប្រទូររៀននៅក្នុងវត្តវត្តមិនមែនចេះតែធ្វើតែបានដូចក្នុងដល់ដូចចិត្តនិយាយវិញចាំបានចាំឲ្យការនេះចេះតែការស្រួលប្រអប់ត្រូវការការពុះពៀរបស់ឧបសគ្គនៃកសាងកសាងនេះជាចំណែកមួយក្នុងការអភិវឌ្ឍន៍ប្រទេសជាតិហើយរីកចម្រើនតាមបែបភូមិឃុំមូលដ្ឋានមាននៅវត្តអារាមល្អត្រង់ត្រឹមរបស់សាវនោះមិនមែនត្រឹមតែថាជួយត្រង់ប្រកណ្ណទេវត្តអារាមវត្តអារាមមានទូទីជួយតាមរីករថាភិបាលជួយទៅដល់ទៅជាពរដ្ឋដែលរកផលប្រតិទិនវិលាដែលចាស់ស្ថិតយើងធ្វើនៅក្នុងសម័យដែលឃើញចាស់ស្ដាយចន្លោះមកហើយដូចជាកាលដែរសម័យ COVID អីកើតឡើងយ៉ាងជាសាមក៏សំចូលរួមគប់គុំជាចំណែកមួយយ៉ាងគុំសម្បត្តិក្នុងការជួយទៅដល់អ្នកដែលធ្វើចាប់ទៅលើសាំបិទនាំស្ពានពោម
មានត្រីខទឹកត្រីសំទុកពីតាមយើងឆានយកទៅលោកគំរងដល់អ្នកដែលកំពុងធ្វើចាប់ប្រនិស័យនៅដែលយើងមើលឃើញថាជួយទៅតាមទីពេទ្យតាមមណ្ឌលសុខភាពតាមស្ថាប័នស្រុកឃុំសង្កាត់ដើម្បីចុះទៅជួយដល់ប្រជាពលរដ្ឋដែលរងវិបត្តិជាមួយនឹងផលប៉ះពាល់អនុកិច្ចការនេះក្នុងពេលកំឡុងការដាក់ឆ្នាំប៉ុន្តែពេលដែលនឹងការដាក់ឆ្នាំក្នុងអន្តរការចាប់ថ្ងៃគ្រូបារាជីទៅទៅសំលោកចូលរួមទៅជួយបានខាងទឹកជំនុំគ្រោះទឹកជំនុំរបស់អង្គចូលរួមជួយតែឆ្លើយបាត់ថាទឹកជួយស្រួលស្ដារឬក៏ច្រើនប៉ុណ្ណាទៅទៅតាមលក្ខធៀបរបស់វត្តអារាមដែលយើងជួយតែថាអស់គឺដល់អង្គតាមតាមវត្តនិយាយមានបងប្អូនជុំអីយើងធ្វើប្រសាងរបស់ក្រុមប្រងជុំងល់របស់ប្រងសពរតាយាបញ្ហាគឺគុតិកាទៀតចេញពីវត្តអារាមគឺមានទៅគ្រប់ចំណាយតាពីរដ្ឋបាលឃុំរដ្ឋបាលស្រុកគឺថាគាត់ចូលរួមពីចំណាយក្នុងការគាំពៀមិនមែនថាវត្តជាប្រធានរបស់តែអំណឹងទេប៉ុន្តែរដ្ឋក៏ជាចំណែកមួយជាកោសិកាមួយក្នុងការគាំពៀវិស័យតែអំណឹងតែអំណឹងបានមកវិញទៅស្ថាបបានទៅស្ថាបការមាននៅវត្តមានរបស់ព្រះគ្រូចារិកាដែលព្រះអង្គដឹកនាំហើយមាននៅមនុស្សសច្ចធម៌មាននៅចិត្តបរិច្ចាគនៅបីដូចជាគ្រប់ផាន់របស់វត្តអបឡំដែលជាសាធារណៈតជាជាសាធារណៈទីមានជារឿងដែលប្រសងរបស់បានចូលរួមជាចំណុចចំណាយមួយទៀតគឺថាវិស័យពុទ្ធកសិកម្មវិស័យពុទ្ធកសិកម្មនេះគឺថាក៏តាទូយ៉ាងសំខាន់ដែរក្នុងការបង្រៀនព្រមប្រដៅដល់យុវជនឬក៏ចំពោះសាមណេរសិស្សគណៈគណៈជាគ្រូបងប្រតិការករណាជ្រាបជ្រាបថាសដ្ឋាបានពុទ្ធចក្រនេះជាសដ្ឋាបានដែលទីដើមសំពោធដល់ជនទីស្ថាបានរៀងថាសំណាបន្តិចកាលខាងដើមមុនមុនប៉ុន្តែមកដល់សម័យកាលនេះគឺថារៀងអពរអពរដូចប្រដេកទៅដែលអាចមកសិលមកសិក្សាឬក៏អត់ដល់សិក្សាក្នុងពុទ្ធកម្មមិនសូវជាអីទេប៉ុន្តែសម្រាប់ប្រធមមកពុទ្ធកម្មនេះគឺរៀងអពរអពរដូចប្រដេកទៅបុគ្គលណាគុណចាស់វាយោគពុទ្ធរបស់សាស្ត្រត្រីត្រីថាពីដើម
កូនដែលមានទុតិយវិជ្ជាមាននៅសិល្បៈឈ្នះឆ្នាំបានមានសទ្ធាចូលមកពុះហើយសិក្សាទៅគឺថាទៅមុខលឿនមិនពិបាកដល់គ្រូបាអាចារ្យប៉ុន្តែសប្តាហ៍ថ្ងៃនេះបុគ្គលដែលបានមករៀនមកសិក្សាក្នុងពុទ្ធសាសនាហើយមកពុះដល់ច្រើនទៅគឺអ្នកដែលឈប់ចូលសាលារៀននឹងកើតមកដល់ទៅណាក៏ដឹងដល់មកពុះដែរពីសាលាមកចូលសាលាមកដល់ពុះដល់ទៅណាក៏ដឹងបានមកពុះមកឬក៏អ្នកខ្លះមាននៅចេតនាអីត្រឹមត្រូវទេប៉ុន្តែខ្វះនៅធនធានសម្រាប់រៀនសូត្រគប់បញ្ជុំមកពុះដោយសង្ឃឹមថាញាតិគ្រូសាស្ត្រាចារ្យបានរៀនបានទន្ទឹមនឹងនោះសារពីវិស័យអប់រំនានាមិនថារដ្ឋមិនថាឯកជនទេពេលដែលលោកទទួលបង្រៀនតាមសាលាស្ថាប័នទេសការសិក្សាផ្សេងផ្សេងគឺគាត់ទទួលតែបង្រៀននិងបង្ហាត់ទេប៉ុន្តែសម្រាប់ពុទ្ធិកសិក្សាវិញបើការណាបើសាលាឲ្យលោកមានហើយគឺចិញ្ចឹមទាំងបាយទាំងទឹកទាំងភ្លើងទាំងទីស្នាក់នៅប្រសពតាហើយកូនទាំងអស់នោះជាកូនរបស់អ្នកមិនមែនជាកូនរបស់លោកទេកូនក្នុងសមណភាពក៏ពិតមែនហើយប៉ុន្តែអ្នកសត្វស្រស់ឈាមស្រស់ជាកូនរបស់ពជាពុទ្ធបរិស័ទហើយយកមកញាណជាពុទ្ធញាណព្រះពិតសំក្នុងការបានទីបានហើយពីតាក់នៃដែលស្រួលទេមកត្រឹមត្រូវវិញហើយពេលនេះបន្ទាប់ពីជាប់ចាំជាប់ឆ្នាំខ្លះបាទហើយក្មេងលោកនេះអញ្ចឹងណា3 10ឆ្នាំ9ឆ្នាំ8ឆ្នាំ2 10អីនេះកំពុងតែពេញមហាដែរចាប់ឈ្នះទេហើយយកមកញ៉ាំលោកទៅដល់ទៅលោកគ្រប់គ្រងបានល្អអីចឹងទៅមានសន្តាប់ធ្នាប់អភិសមាចាររបៀបរៀបរយអីទៅមិនសូវជាលឺមាត់សរសើរថាលោកល្អអីទេតែបើសិនមានមានក្នុងវត្តនឹងចាប់ការចាប់ឆ្នាំខ្លះឡើងចប់ព្រឹលខ្លះចាប់ស្បាយខ្លះអីខ្លះអីទៅអានេះគឺបន្ទោសថាលោកប្រគេនវត្តនឹងចេះមើលចេះអីទៅតែតកូនខ្លួនឯងម្នាក់ពីរបីមើលមិនឆ្លះឲ្យត្រង់ទៅលោកម៉ែក៏លោកអ៊ឹងក៏លោកតែម្អងហ្នឹងសើម៉ែផងទៅអ៊ឹងផងទីតែមើលហ្នឹងសឹងថាឆ្លះតែក៏ចាំឲ្យមើលឆ្លះតែក៏ដែរពីតាមរៀនខាងសាស្ត្រខ្លះច
ឆើអធិការដើមលោកកាលនោះលោកបានចាត់ច្បាប់មួយតែច្បាប់នេះសិទ្ធិមនុស្សសិទ្ធិកុមារអីនេះតែលោកមិនធ្វើនោះលោកបាយក្រៅអត់ខែអធិការអធិការជំនាន់ដើមសិទ្ធិមានចៅមកពូវិញនោះមានអ្នកធម្មតាអីលោកខ្លងវាឆ្អែតពីអ្នកធ្វើកាយជួរទៅបួសហ្នឹងអាចទៅបួសនោះមហាការទៅវណ្ណាបាក់លោកគេមានចៅតាទៅទីទីហ្នឹងណាដល់ពោះពីលួងពីលួងអាដុំហ្នឹងទៅសោកពីលួងលេចៅលោកលេចៅតាមមហាថាមកបែរមកទៅឲ្យទៅលោកសូវទៅឲ្យលោកណាទៀងឲ្យលេលោកណាទៀងលោកនោះបាក់ចិត្តទៀងទៅអ្នកទៀងលោកទៅឲ្យលឿនទៀងលោកព្រោះតែយើងជាលោកទៀងលោកទៅលោកអាចអាចបានប្រាប់លោកតើហើយជាអ្នកដាក់ថ្ងៃមួយនោះណាពេលដែលពេលខាងណារបស់វាយក70 80អង្គឲ្យពេលរបស់30 40នាក់ពេលណាមួយណាទៅបញ្ញាមកលើក្នុងទៅទីនោះលោកឡើងទៅមកប៉ះទឹកលោកនោះពួកប្រដានហៅសួរតាណាដល់ព្រះដល់មកមានថាដល់ណាមកវត្តអត់ទៅស្រុកស្រីនៅស្ថានីយ៍ដែលនេះតែរបស់អង្គแล้วเราก็ฝันเอ๊ะกระบวนการตั้งการการคลาสที่ขอบประชาที่เป็นศิลธรรมที่ไอ้ก็เกิดแม่นให้ตั้งแต่การการคลาสปลูกจะจําเอาละออที่จ้ะโบราณโยมมีสติสัมมุทัสสะลังเก้าในวัยสลัดได้ในท้องតែមិនបាយក៏ពលៀនបានណាប៉ុន្តែក្មេងជាច្រើនដែលយកមកវត្តនោះគឺក្មេងនិយាយផ្អែមអស្ចារ្យមែនថាអត់មែនទេណាយអត់ចាំໄວចេះចប់ទៅណាល្អត្រឹមត្រឹមខ្ញុំចាំទេណាជាច្រើនក៏បាក់ត្រមមស្រាប់តែបាក់ដៃណាយកមកឲ្យយកនោះណាឆ្នាំបណ្ដាទេណារឹងនឹងនិយាយចឹងថាមិនទាំងអស់ទេណាប៉ុន្តែលោកចាស់និយាយជួយតាមចឹងលោកតាខ្លះទៅពូខុសពីលោកទៀតណាគឺលោកអីឱកាសដែរយ៉ាងនេះមួយនេះគឺនិយាយតែវាយតោវាយចាស់នេះទេថាលោកមិនកាត់មិនក្មេងក្មេងក៏ដូចជាសម័យស្រាប់ថ្ងៃនេះផងលោកនេះនឹងក្មេងទេមែនយើងតែអស់សិលរវល់អីផងតាមទូរស័ព្ទនឹងចិត្តចាំជាកូនទីអ្នកស្រុកនេះដល់ចាំមកគ្រូចាប់ទៅតាមលោកសំណោះសំណោះក្នុងភេទជាបព្វជិតនឹងមិនគួរតែយកគួរតែបន្តាបោះឆ្នាំនោះហើយសំណាក់ចិត្តជាប្រតិបត្តិរបស់ព្រះអង្គ
អញ្ចឹងខំទៅលោកបំរុងនឹងលោកឱកាសទៅឱកាសដាក់ទៅព្រោះទៅលោកខំច្បាស់មនុស្សឯងទៅទៀតស្វាគមន៍មកឯងនេះវាជារឿងអបាបើតែចាំកូនគេនេះវាមិនស្រួលទេណាយើងគិតមើលវាជាគុណបាបហើយប្រសងលោកខំប្រឹងអប់រំព្រៀនប្រដៅដល់តែចេះដឹងតែមិនបែងយកអ្នកអស់នឹងមកចាំលោកវិញណាដូចថាយើងចាំកូនចាំចៅពេលណាកូនចៅយើងបានគួងមកគួងមកទៅលើកំខានគួងគុំទៅគោកខាងរបស់យើងប៉ុន្តែដល់តែពេលកូនសិនណាតែចេញពីគ្រូទៅតែទៅរៀនបានគួងគួងទៀតខ្លះມັນមិនដឹងថាគ្រូពិតថាណាមិនបានកំខានពីគ្រូព្រោះអ្នកដែលល្អមិនសូវសួររកគ្រូទេតែបើអ្នកខូចនឹងសួរគ្រូពីណាមកលោកណាពួកពីណាមកពីវត្តណាហើយវត្តនោះល្អត្រឹមត្រូវសមខុសខុសដោយអ្នកដែលនៅវត្តសាខាបាតែការបដិបត្តិមិនល្អនេះគឺជាផលវិបាកមួយដែរក្នុងសង្គមមិនមែនតែប្រទេសកម្ពុជារបស់យើងមួយទេគ្រប់ប្រទេសដែលការពុទ្ធសាសនាមិនថាឡង់តាមិនថាភូមិមានមិនថាថៃមិនថាលាវប្រទេសដែលថាការពុទ្ធសាសនាជាទេវរាជហ្នឹងវិញ្ញាណទៅផាត់សាសនារសាតាវិស័យពុទ្ធកាសាសនាហ្នឹងគេចោះឈ្មោះរៀនសរុបមក5000អង្គដល់ទៅពេលដល់ថ្ងៃបានប្រឡប់ទៅសៅរ៍ប្រមាណ200 300 500ទៀតប៉ុណ្ណាទៅទៀតខ្លាំងសាលារដ្ឋសាលារបស់អាណាចក្រពោអភិទេពគ្រប់សាអរុសរាជសាក់ពីមួយឆ្នាំទៅមួយឆ្នាំទៀតមានកំណើនការឡើងកុសលតែពុទ្ធកាឡើងស្រកឡើងស្រកមកពីសូត្រានិពន្ធតាណាទៅលោកក្នុងការស៊ីអស់ឬអីបាទបាទដល់ច្រើនគឺវាចាក់សិក្ខាបទតែការលៀចចាក់សិក្ខាបទនេះនឹងប្រកបត្រង់យ៉ាងសម្រាប់អ្នកទោះប្រកបត្រង់លើកនេះដែរយើងមកទាយថាបែកឆ្វេងបានបែកស្ដាំយើងអត់ដឹងទេអធិដ្ឋាននេះព្រោះអាការបុហិនសឹងវាប្រទាស់អញ្ចឹងដូចឃើញបុគ្គលម្នាក់ដើរលើកផ្លូវហ្នឹងប្រទាស់ត្រង់ហ្នឹងយើងអត់ដឹងណាបែកឆ្វេងបែកស្ដាំបានអាចពីទុកបានអត់កំណត់ទុកបានព្រោះហេតុនេះព្រោះហេតុតែសពថ្ងៃបាត់ហូបតាមវាឡើងសម័យព្រះអង្គគង់ធូរមាននៅផងនៅមានអ្នកចំសឹក
ពីណាពីណៃអបាយទៅហើយទឹកក្នុងសម័យព្រះពុទ្ធថាវាតម្រង់តែសម័យយើងពីណែដែលសម្បូរហើយគាត់ធ្វើការមកគុណគ្រប់សពគ្រប់ដែរនៅសម្បីតែចំណានបានចូលទៅវាញោមយកមកនោះទីចំណាយពួកដែរមិនថាចិត្តទីមិនយកចំណានទៅទីនោះមិនទេវាទីចំណាយមួយគ្រឿងបើគ្រឿងអីគ្រប់បែបយ៉ាងទឹកនេះទឹកនោះអាទំនើបទំនើបដល់ល្អល្អថ្លៃថ្លៃនោះសុទ្ធតែជាគ្រឿងរបររពុះដែលខ្វះការពិចារណាទៅពីការបន្ថែមឡើងនៅពីលេខដែលស្រ័យបញ្ចកម្មគុណនោះទំនើបទេងាកទៅសំជារៈទៅមកទំនើបទំនើបងាកទៅមនុស្សក្នុងគោលល្អល្អងាកទៅគឺហូបចុកឬអាស្រ័យនឹងគោលល្អល្អនឹងមនុស្សខ្វះនៅការអប់រំចិត្តនឹងមកត្រង់ទៅឬក៏มันประชังนึงกามนะตรงกาดล้างคือจมน้องแล้วมันจังมันจะจับมันจะหายนะเอ๊ะน้องเรียนจับมันขาดบอดแต่แล้วนั้นอับเรียนแล้วนะมากรอบมาสักเองเนี่ยมันอาสั่งยาบ้านนะจ้ะมันปูกันอ่อนแล้วมันปูกันปูตรงกันชายเล็กนี่มันเย็นหายរូបផ្លូវវាត្រង់មកដល់ដែនហើយដល់ថ្ងៃពិចារណាសកាត់មកសកាត់មកសកាត់នេះគឺផ្លូវដែរព្រះប៉ុន្តែមកយោទៅអង្គលោកវាចាប់ទៅបងក៏លោកបានមាននៅចំណេះដឹងអំពីការសាងរបស់ដែលបានគូបានវាហើយយកចំណេះដឹងនឹងទៅបកបរបរចិញ្ចឹមជីវិតទទួលទានធ្វើការងារធ្វើអីផ្សេងផ្សេងនឹងជាដើមទៀតព្រោះជាប្រយោជន៍ជួយក្នុងការជួយដល់សង្គមនឹងវិញក៏ដែរទេក្រុមប្រធានលោកលោកជួយពិភពបែបនេះជួយតាមផ្លូវបែបនេះទៅជួយតាមផ្លូវបែបនោះវិញទៅដែរអញ្ចឹងហើយបានថាប្រសពអង្គាដែលលោកបានបួសរហូតដល់សកុតនេះគឺលោកកោសិណាកោសិណាចាប់តាំងលំងលំងទីតែមួយទីទៅជាប់ទីគុំថាឡើយតំណែងទីរិទ្ធិសនៈនឹងកដៅណាឯងទៅដល់ថាទៅហើយគក់មិនជាប់ច្រវាក់មិនជាប់ហើយប្រកាសថាទៅតែបើត្រូវនៅនោះទៅទីនឹងអានកោទៀតថោរបស់នោះនៅតែនៅទីនេះលោកលោកនោះខ្លាំងនេះស្រាយទៅបច្ច័យសិក្សាតាក់តៃនោះគឺខ្លាំងយ៉ាងបើតែចង់សឹកហើយជឿតាក់ត្រង់ដៃខ្ញុំនៅតែសឹកបានយ៉ាងបងខ្លាំងមុនសត្វនោះមានប្រសពមយមលហេមហាសត្វគុណយមលហេមណាគាត់ជុំវិញតែនៅសត្វបាននេះមកថាចាំហើយតែព្រះអង្គខ្លះដែលលោកមិនចង់សត្វនោះទៅពីអូនហើយពីទីយ៉ាងណា
នោះលោកមិនស្គាល់លោកសុខចិត្តសង្កត់នឹងខ្លួនហ្នឹងនិយាយបានថាអបអរសាទរពួកសិស្សនេះមានប្រមាណឆ្នាំដូចគ្នាអត់មានណាគាត់បាទជាណាទេតែទេណាបាទបាទជាគេគេបាទបាទជាណាណាបាទបាទជាព្រះអង្គបាទសិស្សតែរឿងណែណាតែនោះបើមិនខ្លាំងមានបែកផ្លូវក៏ដល់ទៅត្រង់អាណាខាងណែនិយាយថាបបទៅជាមន្តការពូនក្នុងប្រសាសនាមានមិនមែនចិត្តតាមានមានស្រួលស្រួលតែទេបតាដោយតែស្រួលតែមកប្រកបពីតែគ្នាណាយើងយកដែលមានប្តីហើយពួកប្រកបថាស្រួលពូអស់ហើយណាតែមិនស្រួលអាស្រ័យហេតុនឹងបច្ច័យសិក្សាគ្រប់គ្រងបានបានហើយពូអានឹងពូគេហៅថាតើលើខ្ញុំកណាស្មានលើតណៃនេះជាកណៈហ្នឹងឲ្យទៅពលិកមកពូមកវិញពូម្ដងពូអត់ហើយតណៃក៏មិនមកវិញអត់មានបច្ច័យសិក្សាគ្រប់គ្រាន់ក្នុងការនោះហេតុជាអ្នកពូក្នុងណាពូក្រណាស់ថាចំណៃជាការពូបានសាមសេចក្តីល្អនោះគឺថាយើងមិនសូវចាប់អារម្មណ៍មិនសូវចាប់អារម្មណ៍ក៏ឃើញតែទូកអូសដំណើរចឹងទៅយ៉ាងណាលោកនេះគួរលោកនេះពីរចឹងទៅជារឿងនោះគឺជារឿងបុគ្គលនេះចាស់ស្អីសាមមេអូនេះដល់ទាំងឡាយកុំច្រឡំអ្នកពួកជាសថាបាននិយាយចំកោជាសថាជាសមាគម